ជំរាបសួរបាទក៏ដូចជាសួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទ VC ថ្ងៃនេះដែរខ្ញុំនឹងមកធ្វើការ unboxing នៅផ្លូវមួយប្រភេទដែលបានកំងទិញចិត្តមួយខែឥឡូវវាទៅតែមកដល់ជាមួយនឹងតម្លៃចិត្ត$400គួរសមដែរហើយចង់ដឹងថាវាមានអ្វីពិសេសនោះតោះទៅធ្វើការ unboxing ជាមួយខ្ញុំទាំងអស់គ្នាមួយវិញទៀតប្រសិនបើអ្នកទាំងអស់គ្នាថ្មីនៅទីនេះកុំភ្លេចជួយចុច like share ក៏ដូចជា subscribe channel នេះម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតបាទអូខេតោះឥឡូវខ្ញុំទៅយកភ្លើងនឹងទាំងអស់គ្នាបាទអូខេអ្នកទាំងអស់គ្នានេះភ្លើងនេះគីឡូរបស់វាធ្ងន់ដែរអ្នកទាំងអស់គ្នាហើយចង់ដឹងថានៅខាងក្នុងនឹងវាមានអីគេខ្លះតោះទៅធ្វើការ unboxing ឥឡូវហ្នឹងនេះអ្នកទាំងអស់គ្នាខ្ញុំមានឧបករណ៍នេះមួយមានតាំងពីកបិតមានតាំងពីនេះអ្នកទាំងអស់គ្នាតកាប់យើងអាចប្រើបានច្រើនមែនទែនអូខេតកាប់ក៏បានកោះឌីយ៉ាក៏បានអូខេកុំឲ្យខាតពេលតោះទៅធ្វើការ unboxing អូធ្ងន់គួរសមអ្នកទាំងអស់គ្នាតោះធ្វើការបើកប្រអប់មកអូខេតែនអូខេតោះឥឡូវយើងដកវាចេញពីស្រោមទាំងអស់គ្នាពេលដែលយើងបើកប្រអប់មកគឺអីដែលយើងឃើញមុនគេគឺនេះអ្វីដែលយើងឃើញមុនគេគឺប្រអប់ដ៏ស្រស់ស្អាតរបស់ LED អ្នកទាំងអស់គ្នារបស់ភ្លើង LED នេះហើយវាគឺជាក្រុមហ៊ុនរបស់ Faconai អ្នកទាំងអស់គ្នាអាចមើល brand វាបាន Faconai ទៅធ្វើការបើកប្រអប់ទាំងអស់គ្នាអូខេឥឡូវខ្ញុំឲ្យអ្នកទាំងអស់គ្នាមើលមុនឃើញអីអូខេឥឡូវនៅពេលដែលយើងបើកប្រអប់ដំបូងគេគឺយើងឃើញនេះអ្នកទាំងអស់គ្នានេះគេហៅថាfoldable softbox អ្នកទាំងអស់គ្នាគេហៅថា foldable softbox តើឥឡូវយើងទៅហែកវាទាំងអស់គ្នាមានអីគេខ្លះក្នុងហ្នឹងអូខេអ្នកទាំងអស់គ្នានេះវា4ជ្រុងបែបនេះឃើញអ្នកទាំងអស់គ្នាឃើញច្បាស់ទេវា4ជ្រុងបែបនេះបាទអូខេឥឡូវយើងបបវាទុកសិនគេហៅថា diffuser អ្នកទាំងអស់គ្នាឬយើងហៅស្បៃពណ៌សហ្នឹងស្បៃពណ៌សវាមានតួនាទីដាក់នៅមុខ LED light របស់យើងហ្នឹងដើម្បីឲ្យភ្លើងរបស់យើងសោះអ្នកទាំងអស់គ្នាបើយើងអត់មានអានឹងដាក់ជំនួយទេវាអាចធ្វើឲ្យភ្លើងយើងហាតអញ្ចឹងយើងអាចឆេះកាលណាភ្លើងខ្លាំងពេកវាឆេះមុខឆេះអីអញ្ចឹងណាអូខេហើយនៅក្នុងថង់ហ្នឹងក៏វាមាននេះអ្នកទាំងអស់គ្នាខ្សែវាមួយដែរដែលយើងខ្សែនេះវាគឺជាប្រភេទស្គុតដែលបិទភ្ជាប់ជាមួយនឹងfoldable softbox យើងជាមួយនឹងភ្លើង LED អ្នកទាំងអស់គ្នាវាបែបនេះអូសំទោសអ្នកទាំងអស់គ្នាអានេះគ្រីតទេអ្នកទាំងអស់គ្នាអូខេអូនេះអ្នកទាំងអស់គ្នាវាជាយើងមានស្គុតពណ៌សមួយពណ៌ខ្មៅមួយអានេះបានហៅថាស្គុតអ្នកទាំងអស់គ្នាមុនហ្នឹងគឺជាគ្រីតអូខេហើយវាមានអូខេវាមានជាខ្សែអ្នកទាំងអស់គ្នាខ្សែនេះគឺយើងអាចស្ពាយបានស្ពាយជាមួយនឹងបន្តិចទៀតចាំខ្ញុំបង្ហាញយើងដឹងថាខ្សែនេះគឺសម្រាប់ស្ពាយអូខេហែកតែម្ដងទៅអូខេតិចទៀតចាំខ្ញុំបង្ហាញថាស្ពាយបែបណាចំពោះអានេះវិញគឺជាដៃសម្រាប់យើងចាប់សម្រាប់យើងគឺសម្រាប់មោនអូខេអានេះអ្នកទាំងអស់គ្នាអានេះគឺយើងអាចកាច់បានគឺយើងដាក់ដូចគ្នាជាមួយនឹង LED light របស់យើងដែលពីច្រើនគេហៅថា biflex ហ្នឹងអ្នកទាំងអស់គ្នាពីច្រើនខ្មែរយើងច្រើនតែហៅថា biflex យើងអាចភ្ជាប់វាជាមួយ system របស់យើងហ្នឹងដើម្បីដាក់ភ្លើងរបស់យើងហ្នឹងអូខេអូខេ នេះយើងមានជាខ្សែ power ផងដែរអ្នកទាំងអស់គ្នា
ok capable power ដែលយើងដោតពីcontrol box យើងជាមួយនឹងភ្លើងរបស់យើងអ្នកទាំងអស់គ្នាអូខេអីដែលយើងចង់ឃើញជាងគេនោះអ្នកទាំងអស់គ្នា RGB light អ្នកទាំងអស់គ្នាដែលវាមានឈ្មោះថា LED light RX818 អូខេអ្នកទាំងអស់គ្នាអាចមើលបាននេះសេរីក្រោយដែរអ្នកទាំងអស់គ្នាអូខេយើងឃើញបែបហ្នឹងវាអាចបត់បានភ្ជាប់ជាមួយនឹងខ្សែអ្នកទាំងអស់គ្នាខ្សែនេះគឺយើងអាចភ្ជាប់ទៅជាមួយនឹងcontrol box ហ្នឹងគឺដើម្បីបញ្ជូនភ្លើងមកកាន់ LED light យើងយ៉ាងណាអូខេនេះអ្នកទាំងអស់គ្នាយើងមានជីឆ្អឹងសម្រាប់ដាក់ LED light ហើយបន្តិចទៀតខ្ញុំនឹងធ្វើការដំឡើងឲ្យអ្នកទាំងអស់គ្នាមើលពីបែបហ្នឹងអូខេបែបហ្នឹងអ្នកទាំងអស់គ្នាខ្វែងបែបហ្នឹងបត់វិញយ៉ាចង់ប្រឹងខ្ញុំដកចេញមើលទៅញ៉ៃរញ៉ៃពេកចុងក្រោយអ្នកទាំងអស់គ្នានេះ RX818 វាមានឈ្មោះថា Raw Flex LED light ភាគច្រើនខ្មែរយើងច្រើនតែហៅថា By Flex ហ្នឹងអ្នកទាំងអស់គ្នាបើយើងមើលពីក្រោយវាយើងអាច mount ជាមួយថ្ម V mount បានអូខេហើយខាងមុខវាវិញវាមានជាខ្សែ USB យើងអាចupdate firmware បានអ្នកទាំងអស់គ្នាចង់ update យើងអាច update firmware បានហើយវាមានជាមួយនឹងឧបករណ៍បញ្ជាយើងអាចមូលយើងអាចបដូរពណ៌បដូរភ្លើងបដូរពន្លឺប្រៃនៃរបស់វាហ្នឹងឲ្យខ្លាំងឲ្យខ្សោយហ្នឹងវាមានជា Bluetooth ផងដែរអញ្ចឹងយើងអាចប្រើជាមួយនឹង device ទូរស័ព្ទយើងហើយយើង download app ហ្នឹងដើម្បីប្រើជាមួយភ្លើងហ្នឹងហើយចាំវីដេអូបន្ទាប់ខ្ញុំនឹងធ្វើការបង្ហាញពីការ review វានៅពេលដែលខ្ញុំបានប្រើប្រាស់វាហើយនឹងធ្វើការដំឡើងឲ្យអ្នកទាំងអស់គ្នាមើលហើយឥឡូវនេះគឺវាមិនខុសពី By Flex ដែលខ្ញុំកំពុងតែប្រើជា key light នេះទេអ្នកទាំងអស់គ្នាគឺខ្ញុំបានប្រើជា key light សម្រាប់ថតហ្នឹងចាំតិចទៀតខ្ញុំនឹងថតឲ្យអ្នកទាំងអស់គ្នាមើល key light ហ្នឹងអូខេវារូបរាងគឺដូចគ្នាខុសគ្នាត្រង់តែ control box អូនេះអីដែលខ្ញុំចង់បង្ហាញមុនហ្នឹងខ្ញុំប្រាប់ថាវាអាចស្ពាយបានយើងអាចស្ពាយនេះអ្នកទាំងអស់គ្នាលឺឥឡូវនេះវាមានដៃវាតិចវានេះគឺសម្រាប់យើងស្ពាយយើងអាចដាក់នៅពេលដែលយើងថតដូចជាបទចម្រៀង music video យើងអាចដាក់តាមខ្លួនអីចឹងស្ពាយវាហើយយើងកាន់ LED ហ្នឹងទៅអូខេអូខេឃើញហ៎ស្រួលអ្នកទាំងអស់គ្នាខ្ញុំមើលវាមានអារម្មណ៍ថាវាដូចជា sound card អ្នកទាំងអស់គ្នាដូចជា sound card អូខេស្ពាយបានស្ពាយបានមកអែមអ្នកទាំងអស់គ្នាអូខេហើយនេះអ្នកទាំងអស់គ្នាខាងក្រោយវាមាន power វាមានខ្សែ DC output ហើយវាមាន output ហើយនឹង DMX input អ្នកទាំងអស់គ្នាអូខេអញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេហើយចាំជួបគ្នានៅវីដេអូក្រោយខ្ញុំនឹងធ្វើការ review នៅពេលដែលខ្ញុំបានប្រើប្រាស់វាមួយរយៈជូនអ្នកទាំងអស់គ្នា